រដ្ឋស្នេហ៍ជនជាទីគោរពសម្តេចតេជោហ៊ុនសែនអំពាវនាវឲ្យធនាគារឯកទេសនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅកម្ពុជាផ្តល់កម្ចីការប្រាក់ទាបឲ្យនិស្សិតដើម្បីរៀនជំនាញទេសចរសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានៅថ្ងៃទី21ខែមិថុនាឆ្នាំ2018បានអំពាវនាវទៅដល់ធនាគារឯកទេសនានានិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅកម្ពុជាចូលរួមលើកកម្ពស់វិស័យទេសចរតាមរយៈការផ្តល់ប្រាក់កម្ចីការប្រាក់ទាបទៅដល់និស្សិតខ្មែរដើម្បីរៀនជំនាញទេសចរការអំពាវនាវនេះបានធ្វើឡើងនៅរសៀលថ្ងៃទី21ខែមិថុនាឆ្នាំ2018នៅក្នុងឱកាសដែលសម្តេចតេជោអញ្ជើញជាអធិបតីនៅក្នុងពិធីបិទសន្និបាតអន្តរជាតិលើកទី2ស្តីពីកិច្ចព្រមព្រៀងទទួលស្គាល់គ្នាទៅវិញទៅមកលើអ្នកជំនាញទេសចរអាស៊ាននៅសណ្ឋាគារសុខាភ្នំពេញសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាខ្ញុំចង់អំពាវនាវទៅដល់ធនាគារឯកទេសទាំងឡាយនៃវិស័យឯកជនសូមចូលរួមចំណែកបណ្ដុះបណ្ដាលធនធានមនុស្សតាមរយៈកម្ចីដែលមានការប្រាក់ទាបសម្រាប់និស្សិតដែលចង់រៀននៅក្នុងវិស័យទេសចរសម្ដេចបានលើកឡើងថាបច្ចុប្បន្ននេះកម្ពុជាទទួលបានកំណើនភ្ញៀវទេសចរកាន់តែច្រើនឡើងដោយសារតែកម្ពុជាមានទំនាក់ទំនងល្អជាមួយនឹងបណ្ដាប្រទេសអាស៊ាននិងប្រទេសផ្សេងទៀតនៅលើពិភពលោកដែលកំណើនលបឿនឆាប់រហ័សនេះបានតម្រូវឲ្យកម្ពុជាពង្រឹងគុណភាពធនធានមនុស្សលើវិស័យទេសចរឲ្យកាន់តែច្រើនថែមទៀតសម្ដេចបានបង្កប់ឲ្យលោកថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរទំនាក់ទំនងពិភាក្សាជាមួយនឹងធនាគារឯកទេសរួមទាំងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុផងដែរដើម្បីសិក្សាធ្វើយ៉ាងណារៀបចំផ្ដល់ប្រាក់កម្ចីទៅដល់និស្សិតសម្រាប់រៀនជំនាញទេសចរនៅក្នុងអត្រាការប្រាក់ទាបបំផុតដែរធ្វើយ៉ាងណាធានាទៅដល់ការចំណេញទាំងអស់គ្នាគឺធនាគារដែលផ្ដល់ប្រាក់កម្ចីត្រូវទទួលបានប្រាក់ដើមបូកជាមួយនឹងការប្រាក់ត្រឡប់មកវិញនៅពេលដែលនិស្សិតរៀនចប់ហើយនិស្សិតដែលរៀនចប់ក៏ទទួលបានជំនាញនិងចំណេះដឹងផងដែរសម្តេចតេជោហ៊ុនសែនបានថ្លែងទៀតថាវិស័យទេសចរត្រូវបានរដ្ឋាភិបាលកម្ពុជាចាត់ទុកថាជាមាសបៃតងនិងជាការនាំចេញនៅនឹងកន្លែងដែលបានចូលរួមអភិវឌ្ឍសង្គមសេដ្ឋកិច្ចតាមរយៈការបង្កើតប្រាក់ចំណូលបង្កើតឱកាសការងារបង្កើនការវិនិយោគនៅក្នុងប្រទេសលើកកម្ពស់ថែរក្សានិងអភិរក្សសម្បត្តិវប្បធម៌និងធម្មជាតិចូលរួមកាត់បន្ថយការកើនឡើងកម្ដៅភពផែនដីនិងការអភិវឌ្ឍជាតិប្រកបទៅដោយចីរភាពវិស័យទេសចរគឺជាកត្តាមួយសំខាន់នៅក្នុងការចូលរួមជំរុញសកលភាពវូបនីយកម្មសមាហរណកម្មតំបន់ការផ្សារភ្ជាប់រវាងប្រជាជាតិនិងប្រជាជាតិផ្អែកទៅលើទូនីតិដ៏សំខាន់នេះរាជរដ្ឋាភិបាលកម្ពុជាបានកំណត់គោលនយោបាយអភិវឌ្ឍវិស័យទេសចររបស់ខ្លួនតាមទស្សនៈទានស្អាតនិងបៃតងឈរលើគោលការណ៍ចីរភាពនិងការទទួលខុសត្រូវដែលបង្ហាញពីទស្សនៈអភិវឌ្ឍនិងអភិរក្សសម្តេចតេជោបានថ្លែងថានាពេលបច្ចុប្បន្ននេះទោះបីជាអស្ថិរភាពនៅក្នុងប្រទេសមួយចំនួនវិបត្តិសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសកលលោកការគំរាមកំហែងដោយភេរវកម្មនិងជំងឺរាតត្បាតយ៉ាងណាក្តីវិស័យទេសចរពិភពលោកនៅតែមានកំណើនគួរកត់សម្គាល់ដោយនៅឆ្នាំ2017ពិភពលោកទាំងមូលបានទទួលស្វាគមន៍ទេសចរអន្តរជាតិចំនួន 1,323 លានអ្នកមានកំណើនចំនួន 7% សម្ដេចបានបន្ថែមថាវិស័យទេសចរពិភពលោកចូលរួមបង្កើតចំណូលជាតិស្មើនឹង 10% នៃផលិតផលក្នុងស្រុកសរុបបង្កើតការងារដោយការងារមួយក្នុងចំណោមការងារ10ជាការងារក្នុងវិស័យទេសចរចំណូលពីវិស័យទេសចរនឹងធ្វើឲ្យដំណើរការពិភពលោកស្មើនឹង 30% នៃការនាំចេញផ្នែកសេវាកម្មនិង 7% នៃការនាំចេញសរុបស្ថិតនៅក្នុងលំដាប់លេខ3នៃការនាំចេញសរុបរបស់ពិភពលោក
គណៈកម្មាធិការនាំចេញប្រេងឥន្ធនៈស្ថិតនៅលំដាប់លេខ1និងការនាំចេញផលិតផលគីមីស្ថិតនៅលំដាប់លេខ2តាមការព្យាករណ៍ទេសចរពិភពលោកនឹងនៅតែបន្តកើនឡើងតទៅទៀតដោយឆ្នាំ2020ពិភពលោករំពឹងនឹងទទួលបានទេសចរអន្តរជាតិជាង1400លាននាក់និង1800លាននាក់នៅឆ្នាំ2030សម្តេចជូហ៊ុនសែនបានថ្លែងថានៅក្នុងឆ្នាំ2017តំបន់អាស៊ានទាំងមូលបានទទួលទេសចរអន្តរជាតិចំនួន125លាននាក់កើនឡើងប្រមាណជា 8.4% លើសការព្យាករណ៍ទុកក្នុងនោះទេសចរផ្ទៃក្នុងអាស៊ានមានចំនួន42%ដែលបានបង្កើតចំណូលប្រមាណជា 93,000 លានដុល្លារសហរដ្ឋអាមេរិកសម្រាប់តំបន់ទាំងមូលស្មើនឹង 12% នៃផលិតផលក្នុងស្រុកសរុបសម្ដេចបានថ្លែងថាសម្រាប់វិស័យទេសចរកម្ពុជាក៏មានការរីកចម្រើនគួរឲ្យកត់សម្គាល់នៅក្នុងឆ្នាំ2017ទេសចរអន្តរជាតិមកទស្សនាកម្ពុជាគឺមានចំនួន 5.6 លាននាក់ក្នុងអត្រាកំណើនចំនួន 11.8% តាមស្ថានភាពដ៏ប្រសើរនេះនៅឆ្នាំ2020កម្ពុជារំពឹងទទួលបានទេសចរអន្តរជាតិប្រមាណជា7លាននាក់នៅឆ្នាំ2025កម្ពុជាអាចនឹងទទួលបានទេសចរអន្តរជាតិប្រមាណជា10លាននាក់ហើយនៅឆ្នាំ2030ចំនួនទេសចរអន្តរជាតិនឹងកើនដល់15លាននាក់សម្ដេចនាយកហ៊ុនសែនបានថ្លែងថាលទ្ធផលកំណើនទេសចរនៅកម្ពុជានេះគឺផ្ដើមចេញពីនយោបាយឈ្នះឈ្នះដែលធ្វើឲ្យកម្ពុជាទទួលបានសន្តិភាពបរិបូរណ៍ការបង្រួបបង្រួមជាតិឯកភាពជាតិនិងទឹកដីសន្តិសុខនិងសុវត្ថិភាពសង្គមពេញផ្ទៃប្រទេសដែលជាមូលដ្ឋានចម្បងសម្រាប់ការអភិវឌ្ឍលើគ្រប់វិស័យសម្ដេចនាយកហ៊ុនសែនបានថ្លែងថាទន្ទឹមនឹងការរីកចម្រើនផ្នែកសេដ្ឋកិច្ចកម្ពុជាបាននឹងកំពុងតែចូលរួមយ៉ាងសកម្មទៅលើអង្គការអន្តរជាតិធំៗនៅក្នុងពិភពលោកដើម្បីជំរុញការអភិវឌ្ឍសុខសន្តិភាពនិងភាពសម្បូររុងរឿងជាសកលសម្ដេចនាយកបានបន្ថែមថាកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យទេសចរត្រូវបានពង្រឹងថែមទៀតតាមរយៈកិច្ចព្រមព្រៀងស្ដីពីវិស័យទេសចរអាស៊ានដែលបានអនុម័តនិងចុះហត្ថលេខាដោយថ្នាក់ដឹកនាំកំពូលអាស៊ាននៅក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី4ឆ្នាំ2020នៅរាជធានីភ្នំពេញហើយកិច្ចព្រមព្រៀងនេះបានក្លាយជាត្រីវិស័យតម្រង់ទិសការអភិវឌ្ឍវិស័យទេសចរទាំងកម្រិតនិងតំបន់